ញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រី។វ៉ាវពិតជាមិនធម្មតាមែន។កុមារីរណារានីបកស្រាយបទនេះពីរសជាងរាល់ដងទៀតឡើងព្រឺរោមទៅហើយ។នារីត្រីថ្ងៃទី22ខែធ្នូឆ្នាំ2019កម្មវិធីប្រឡងចម្រៀងកុមារលំដាប់កំពូលលបីទូទាំងពិភពលោកខែមូដែន Idol Junior បានឈានមកដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ហើយដែលរាល់បេក្ខជនត្រូវឆ្លងកាត់ដល់វគ្គដ៏ពិសេសនេះសុទ្ធសឹងតែមានសមត្ថភាពក្នុងការច្រៀងបានយ៉ាងពិរោះនិងទទួលបាននូវការគាំទ្រខ្លាំងពីមហាជនយ៉ាងណាមិញក្រុមហ៊ុនរស្មីហងមាសគឺជាក្រុមហ៊ុនដ៏ធំមួយក្នុងប្រទេសកម្ពុជាដែលផ្ដោតលើវិស័យចម្រៀងជាពិសេសតែងតែបាននាំយកមកនៅកម្មវិធីថ្មីៗដែលល្បីក៏ក្រើកទូទាំងពិភពលោកមករៀបចំនៅក្នុងប្រទេសកម្ពុជានិងផ្ដល់ឱកាសឲ្យបេក្ខជនមានសមត្ថភាពក្នុងវិស័យសិល្បៈចម្រៀងអាចចូលរួមប្រកួតប្រជែងសមត្ថភាពដណ្ដើមយកជ័យលាភីក្នុងនោះដែរគណៈកម្មការដែលជាកំពូលតារាចម្រៀងដ៏ល្បីទាំង3រូបដែលរួមមានដូចជាលោកឈនសវណ្ណរេកអ្នកនាងសុកស្រីនាងនិងលោកព្រាបសវត្តនឹងផ្ដល់នៅពិន្ទុក៏ដូចជាផ្ដល់នៅបទពិសោធន៍ដល់បេក្ខជនទាំងអស់ដែលបានចូលរួមប្រកួតក្នុងសមរភូមិដ៏អស្ចារ្យមួយនេះពិតជាពិសេសខ្លាំងណាស់យ៉ាងណាមិញនៅក្នុងកម្មវិធី Cambodian Idol Junior នេះដែរយើងក្រឡេកមកមើលបេក្ខនារីដ៏ឆ្នើមមួយរូបដោយកុមារីរូបនេះមានឈ្មោះថារនរានីបានលើកយកបទចម្រៀងមួយបទដែលមានចំណងជើងថារៀបការចុះបងដែលជាបទភ្លេងការមកធ្វើការបកស្រាយបានយ៉ាងពិរោះនិងធ្វើឲ្យទស្សនិកជនជាច្រើនក៏ដូចជាគណៈកម្មការទាំង3រូបមានការពេញចិត្តនិងក៏សរសើរខ្លាំងតែម្ដងដែលប្អូនពិតជាមានសមត្ថភាពខ្លាំងណាស់មិនថាតែបទសម័យបទបុរាណនោះទេប្អូនធ្វើបានយ៉ាងល្អអ្វីដែលគួរឲ្យចាប់អារម្មណ៍កុមារីរនរានីប្អូនពិតជាទទួលបានការគ្រប់គ្រងខ្លាំងតាំងតែពីវគ្គដំបូងមកម្លេះដោយប្អូនលើកយកបន់សុភមង្គលមិនស្ថិតនៅលើលុយដែលធ្វើឲ្យប្អូនល្បីមានអ្នកស្គាល់ប្អូនច្រើនចា៎ហើយបងប្អូនអាចទស្សនាវីដេអូបកស្រាយចម្រៀងរបស់កុមារីរនរានីបានដោយបងប្អូនចូលទៅក្នុង description ចុចនៅលើ link ជាការស្រាញ់ចា៎ហើយតេតងនៅព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា